ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាថ្ងៃនេះផងដែរចាឆានែលនេះខ្ញុំសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាគឺតេតងទៅនឹងព័ត៌មានថ្មីមួយចាក្រុមចំណងជើងថាយល់យ៉ាងណាដែរក្រោយលោកហេងឡុងចេញប្រតិកម្មធ្ងន់ធ្ងរចំពោះឈុតតំណាងជាតិរបស់មីសខេមបូឌាពេលនេះមហាជនក៏ធ្វើការប្រតិកម្មតបទៅលោកវិញខ្លាំងៗដូចគ្ន
Facebook page ផ្លូវការរបស់ Miss Cambodia បានធ្វើការបង្ហោះរូបគំនូរមួយសញ្ញាដែលត្រូវបានគេគូរចាត្រូវបានគូរចាប់ពីរូបស្ត្រីម្នាក់ស្ថិតក្នុងសម្លៀកបំពាក់នាសម័យកម្ពុជាប្រជាធិបតេយ្យចារឺអាចហៅបានថាជាសម័យដែលប្រទេសជាតិស្ថិតក្នុងស្បៃអន្តការ ចាដោយម្ចាស់ភេកនេះបានលើកសរសើរពីអ្នកដែលច្នៃប្រឌិតឈុតនោះឡើងចាខណៈវាបានបង្កប់នូវអត្ថន័យដ៏ជ្រាលជ្រៅមួយផងដែរចានឹងត្រូវបានម្ចាស់ភេកមីសខេមបូឌីហៅថាជាឈុតតំណាងជាតិថែមទៀតផងចាជាមួយគ្នានេះដែរគេសង្កេតឃើញលោកហេងឡុងចាបានធ្វើការចេញមុខប្រតិកម្មខ្លាំងៗ ចំពោះឈុតតំណាងជាតិខាងលើនឹងស្នើសុំឲ្យម្ចាស់ភេកមីសខេមបូឌាចេញមុខសំទោសជាសាធារណៈថែមទៀតផងចាដែលលោកយល់ថាគំនូរឈុតតំណាងជាតិនេះបានបង្ហាញពីភាពមិនសមរម្យនិងអពមង្គលចំពោះជាតិលោកបន្តថាខ្វះអ្វីរូបតំណាងជាតិច្រើនណាស់ហេតុអ្វីមិនយកមកបង្ហាញឲ្យពិភពលោកបានស្គាល់ផង ក្រោយពេលលោកចាសារប្រតិកម្មខាងលើនេះរួចម្ចាស់គ្រប់គ្រងចាប់ចាម្ចាស់គ្រប់គ្រង Facebook page Miss Cambodia ចាក៏បានចេញមុខបកស្រាយចាគឺបង្ហោះសារយ៉ាងដូចនេះថាគ្រប់ឈុតតំណាងជាតិទាំងអស់សុទ្ធតែមានអត្ថន័យស៊ីជម្រៅនិងមានភាពតាក់ទាញប្រកបដោយគំនិតច្នៃប្រឌិតមានច្រើនបែបច្រើនទម្រង់ ឌីហ្សាញ់នឺធ្វើឈុតមួយមួយគាត់មិនចេះតែធ្វើទេតោះតែមានភស្តុតាងច្បាស់លាស់ទើបអាចធ្វើបានឈុតតំណាងជាតិមិនមែនបង្ហាញតែភាពរុងរឿងសិល្បៈអរិយធម៌វប្បធម៌តែមួយមុខទេតែវាក៏អាចបង្ហាញពីរឿងរ៉ាវព្រឹត្តិការណ៍ជូរចត់ចារឿងបង្ហាញចាសំទោសឬបញ្ហាផ្សេងៗចាដែលប្រទេសនោះបានឆ្លងកាត់ឬកំពុងតែកើតឡើង នៅក្នុងប្រទេសនោះផងដែរដើម្បីឲ្យអន្តរជាតិបានដឹងបានឮនិងបានឃើញជាក់ស្ដែងមីយ៉ាន់ម៉ាឆ្នាំនេះអញ្ចឹងថែមទាំងបានឈ្នះពាន Best International Costume ទៀតចា៎យ៉ាងណាមិញខ្ញុំបានផុសគំនូរមួយដែលស្ថិតក្នុងសម័យប៉ុលពត ចាដោយខ្ញុំផ្ទាល់មិនមែនជាអ្នកគូទេដោយសារតែខ្ញុំឃើញគំនូរមួយហ្នឹង បានបង្កប់អត្ថន័យចាដែលចង់បង្ហាញពីហេតុការមួយដែលខ្មែរចាដែលខ្មែរយើងនៅសម័យនោះបានឆ្លងកាត់ហើយផុសមួយនឹងមិនមែនមានបំណងអាក្រក់អ្វីទេក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងវិស័យប៊ូធីភិជនខ្ញុំសូមបញ្ជាក់ហើយខ្ញុំក៏សូមតោផងប្រសិនបើមានកំហុសខុសឆ្គងត្រង់កន្លែងណាមួយដោយអចេតនាចាហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ ទោះបីជាយ៉ាងនេះក្តីមហាជនក៏ដូចជាអ្នកគ្រប់គ្រងវិស័យបវរកញ្ញាជាច្រើនរូបហាក់មិនចាមិនបញ្ចិតជាខ្លាំងចំពោះលោកហេងឡុងចាដល់បានចូលទៅខមមិននិងជជែកវែកញែកគ្នាជាច្រើននៅលើការបង្ហោះចារបស់លោកខណៈអ្នកខ្លះលើកឡើងថារូបគំនូរឈុតតំណាងជាតិខាងលើនេះជាឈុតមួយដែលចាដែលបង្ហាញពីផ្នែកមួយនៅក្នុងសម័យកាលមួយដែលគ្រប់គ្នាមិនគួរលាក់បាំងនោះឡើយ ចាប្រិមត្តបុកម៉ែបងប្អូនជាទីមេត្រីចាសូមរាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនបងប្អូននៅពេលនេះចាក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចារាល់កំហុសខុសឆ្គងទាំងឡាយសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe និងសញ្ញារូបកណ្ដឹងឲ្យឆានែលនាងខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនាងខ្ញុំផងដែរចាសូមអរគុណសូមគោរពលា